កម្មករកាត់ដេរជិត100នាក់បានសន្លប់នៅរោងចក្រហុងវ៉ានៅភ្នំពេញកាលពីថ្ងៃច័ន្ទឡានពេទ្យប្រហែល10គ្រឿងបានព្យាបាលនិងដឹកកម្មករទៅមន្ទីរពេទ្យកម្មករដែលរត់ចេញពីរោងចក្រនិយាយថាគេមិនដឹងថាតើកម្មករសន្លប់មកពីមូលហេតុអ្វីទេតែពួកគេរហូតដល់ហើយភ្លាមភ្លាមពេលឃើញសហការីដួលសន្លប់ កម្មការនីឡាយណាគ្រីនិយាយថាខលគេថាមានអារម្មណ៍ថាភ័យថាពេលខ្លះស្រាដៃស្រាជើងខ្លួនឯងរីឯកម្មការនីសុនដាវ៉ាន់បន្ថែមថាអត់អីប្រអីក្រាត់តន់ឯងតន់ជើងប្រអីពេលគេជ្រួចច្បាស់អញ្ចឹងថាកម្មករសន្លប់នៅរោងចក្រហុងហ្វាដែលផលិតខោអាវម៉ាក H&M មិនមែនជារឿងថ្មីទេតែវាបង្ហាញពីការធ្វើការហួសកម្លាំងដែលផ្ដល់ប្រាក់ចំណូលឲ្យប្រទេសមួយនៃប្រទេសក្រីក្របំផុតនៅអាស៊ីនេះ ក្រុមហ៊ុនធំៗខ្លះស៊ើបអង្កេតការអះអាងរបស់អង្គការក្រៅរដ្ឋាភិបាលដែលថាមានកម្មករសន្លប់ជាង1000នាក់នៅឆ្នាំទៅដែលធ្វើការយ៉ាងលំបាកច្រើនម៉ោងដើម្បីបានប្រាក់ខែដ៏ស្ដុកស្ដើងចិញ្ចឹមខ្មែរក្រីក្រច្រើនម៉ឺនគ្រួសារនៅជនបទកំណើនកម្មករសន្លប់នៅឆ្នាំនេះបង្ហាញការធ្លាក់ចុះនៅលក្ខខណ្ឌការងារក្នុងវិស័យកាត់ដេរដែលមានកំណើន23%និង ចំនួន3,000 ដុល្លារលើឆ្នាំមុនដែលជាកម្លាំងញើសរបស់កម្មករក្នុងរោងចក្ររបស់ក្រុមហ៊ុនចិននឹងតៃវ៉ាន់វិស័យកាត់ដេរផ្ដល់ចំណូលឲ្យកម្ពុជាច្រើនបំផុតបន្ទាប់ពីកសិកម្មនិងទេសចរតែអាសាកម្មនេះប្រឈមមុខនឹងកោតកម្មបាតកម្មតាក់ទងនឹងលក្ខខណ្ឌការងារនិងប្រាក់ខែទាបដែលជាយថាហេតុមានការប៉ះទង្គិចរវាងកម្មការនីនិងប៉ូលីសប្រដាប់ដោយកំភ្លើងនិងដំបងឆក់ក្នុងខែកញ្ញាកាលពីឆ្នាំទៅ មានកម្មករជាង20,000នាក់ក្នុងរោងចក្រចំនួន90បានធ្វើកោតកម្មទាមទារដំឡើងប្រាក់ខែនិងលក្ខខណ្ឌការងារប្រសើរឡើង